អាគុណគ្រូបាជាយគុណត្រកគុណទ្រូគុណទ្រង់ដាក់ត្រីគុណអ្នកតាព្រៃភ្នំក៏សដុំអិតដែរសូមចុះមកជួយចង្កាត់ខ្ញុំអាអូមកជប់ជិនបងចោលវិញបងក្តាមនឹងអាចស្វាសបងក្តាមនឹងនេះអូស្វាសាច់អាចស្វាកអាកូនចាប់កូនព្រៀត អូរយ៉ារងាថ្ងៃបងស្នេហ៍សរយ៉ាស្រីសរយ៉ារងាថ្ងៃបងស្នេហ៍សរយ៉ាស្រី អូងាប់គឺទៅងាប់ដាក់រនកូនបោកគៀមកទៅនិយាយហ្នឹងហើយបកគោម្នាក់មកមុខដូចនេះនិយាយសក់កន្ទ្រីទ្រើងអូមុខគេថាគេស្អាតហ្នឹងនិយាយហ្នឹងទៅមែនទេអូខ្សែកងាប់យីសិតទៅក្បាលហែងលឺទៀតហ៎យីទៅនិយាយហ្នឹងមែនមនុស្សអត់គេចោលចរិតដល់ទៅបោកស្រស៊ីបោកប្រាក់គេកៅខែទៅនិយាយជុះ បុកម៉ែ ទៅ ហេង ច្បាស់កូនឯងអត់មានប្តីមានអីទាំងអស់ហ្នឹងនិយាយ បុក ទៅទៅ បុកម៉ែបុកឪហេង ឯងបាននេះខ្ញុំឆ្លុះនិយាយខ្ញុំទៅ កូនចាប់កូនព្រៀបជើងចូលមកចង់មកពីអីសូមជើញចូលម្នាក់មួយម្នាក់ម្ដងម្នាក់ម្ដង ជើងចូល អឺអាហ្នឹងរត់តែគ្រូសុយសិន អីនិយាយបោកហ្នឹងមែនអីខ្ញុំទៅ តែគ្រូសុយបងអញស្គាល់អត់គ្រូសុយចា គ្រូស្រីហ្នឹងមែន ចាគ្រូសុយចា និយាយយើងបោកទេអូនេះមិនទៅទេ អឺដល់ដល់មកមួយឈុតចឹងបងខ្ញុំគាត់ មើលឈុតហ្នឹងខ្ញុំទៅមើលទៅមើលអស់ហើយម៉ូតូគាត់មានអីក៏អត់មានជិះដើរហ្នឹងថានិយាយគ្រូធ្វើចេះធ្វើចុះ មកជឿមកជឿមកជឿ ចោលបានអត់ជឿ មកជឿ អីដល់មកនេះជឿគាត់ទៅមើលអូនេះទៅទៅទៅ ទៅបងតើ ទៅទៅនិយាយហ្នឹងទៅ អូហ្នឹងឯង ដើរយើងបត់ស្នាមទៅដល់ហើយ ចាបងចាអរគុណណាបង នេះ ឯងចាបកមកចាចូល អត់ទេហើយមើលទៅមើលផ្ទាល់ថែមទៀត អត់ទេបងឯង ទៅទៅនេះទៅចាំទៅមើលអូនេះយកបោកអត់ បងចេះថាម៉ែគ្រូបោកបោកគាត់មើលឈុតចាំអីសិនហ្នឹងណាអូមិនសមម៉ែគ្រូអូមិនសមម៉ែគ្រូងាប់ហើយ មើលគេមើលគេគេលក់ ឃើញតែមាត់ហ្មងណា គេលក់ទៀភ្លើងដៃគេធ្វើឲ្យហ្នឹង បានតម្លឹងទៅម៉ែគ្រូហើយ 82 82តម្លឹង ងាប់ហើយអឺអីកុំឡងឡង ពេជ្រអានេះពេជ្រអានេះពេជ្រ អានេះអានេះអីម៉ែមីហីមីហីមី អូយមើលលោកកាយលោកហើយចុះអាចឈួតណាមិញថាម៉ែគ្រូមកម៉ែគ្រូអីណាលោកអើយក៏មើលក្រឡើងការក៏ដឹងថាដល់កោហើយដឹងថាឆត់ហ្មងនេះដឹងថាឆត់ហើយដឹងថាបោកថាស្អីអូយមកជឿទេម៉ែហើយម៉ែមកជឿទេ មៀពីច្រែកទេកូនចាបកូនព្រៀបកុំទៅជឿពាក្យផលលមាស់ពីក្រៅមៀពីច្រែកអាមួយនឹងវាបែកទេ មែនហ្នឹង មែនហ្នឹងម៉ែគ្រូហើយប្រាប់ខ្ញុំថាម៉ែគ្រូសុចនឹងបោកទេអីណាទៅអូយមកជឿទេហ្នឹងហើយមកជឿទេម៉ែគ្រូហើយមើលក៏តែមើលក៏ដឹងថាឆត់ហើយណែម៉ែគ្រូខ្ញុំដាក់ចំនួន20ដុល្លារ ម៉ែលុយច្រើន ម៉ែម៉ែដល់ងឹតភ្នែក មិននឹកឃើញលុយច្រើនដាក់កាត់20ឡាចឹងម៉ែ អត់កើតទេបងអូនអើយ ថែមលុយចាយថែមលុយ អូថែមទៀតហ៎ ថែមចាថែម 20ដុល្លារទៀតច្បាស់នៅម៉ែគ្រូ ម៉ែម៉ែតន់គ្រប់ឯងអូន200 200ម៉ែ អូត200ឯងដាក់ទាំងអស់ហ្មងចឹង200 ដូចចាក់ឌី ដឹងតែច្បាស់ហ្មងនេះម៉ែគ្រូច្បាស់ណា តាវាយភ្លេង កូនចាបកូនព្រៀបចង់មកពីអី ខ្ញុំចង់មើលថាប្រុសចេះបោកខ្ញុំចង់ឆ្លាញ់ខ្ញុំអត់ច្បាស់លាស់សោះហើយ មើលទៅមើលដៃអូកាយ៉ៅនេះវាចំតែប្រុសបោកទៅមួយទៀតដៃមួយទៀតអានេះវាចាយលុយពេកប្រុសវាអត់យកទេដៃនេះលុយហូរធ្លាក់ប៉ែខាងហ្នឹងកាយ៉ៅនេះកូនចាប់កូនព្រៀបមើលទៅប្រុសបោកកន្លែងនេះដើមមកបោកអត់កើតទេអត់កើតទេ ចាម៉ែគ្រូអើយចាំចេះប្រុសបោកខ្ញុំចេះចាយលុយអស់លឿនម្ល៉េះតាមបិទចង់សោះហើយធ្វើម៉េចទៅបានបាយប្រុសមកជួបឯម៉ែគ្រូលោកឯលោកពួកអាណាធំខ្លួនឯងប្រុសបោករហូតឥឡូវធ្វើម៉េចម៉ែគ្រូជួយមកជួយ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 កូនប្រាច់ចាកូនព្រៀបមក កូនចាប់កូនព្រៀបមានល្បិចម៉ែគ្រូមានល្បិច ពុំករួយអាចស្វាចឈីតែបែបបែបកោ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 កូនចង់ជួយតែម៉ែគ្រូទៅទៅទៅដឹងតែ ជាប់ហើយប៉ណ្ណឹងជាប់ហើយជម្រាបម៉ែគ្រូខ្ញុំទៅណាបងជាប់ណាម៉ែគ្រូណា បាយបាយតែម៉ែគ្រូដឹងតែជាប់ ចាចា ជាប់ពូ តំណប់ នេះម៉ែគ្រូច្រើនណាស់ចាតអស់ទេ ម៉ែគ្រូ ម៉ែអូហេតើវាយភ្លេម៉ែចូល មែនតិចទេណា ចង់មើលអីកូនចាប់កូនព្រៀបមើលអំពីអីកូនចាប់កូនព្រៀប អូយម៉ែគ្រូនិយាយទៅរាល់ថ្ងៃហឹម ចេះ និយាយទៅរាល់ថ្ងៃនេះតាក់ប្រុសតាក់ប្តីគេបានយូរទេមួយថ្ងៃមួយថ្ងៃមួយថ្ងៃតិចអស់លេងហើយពូនគេតាមតន់ អូមើលម៉ែគ្រូទារៀងខាងនេះមើលអីកូនចាប់ខាងនេះ ចាម៉ែគ្រូខ្ញុំមកនេះមកមើលហាត់អីរាល់ថ្ងៃខ្ញុំរកសង្សារបានចឹង ម៉ែគ្រូចាំមើលបាតដៃអូបាតដៃស្អីមកមកបើមកមិញក៏វុតចឹងស្លាញ់យកដៃវុតបាត់អត់ល្អបើមកអាលេបខ្មៅអាលីងខ្មៅដូចព្រីងមកកំប៉ុងបានតែ300ថោកពេកទៅវិញកូនចាប់កូនព្រៀបទិញទិញផ្លែមិនកូនអាគេហៅសេឡតអា3ថ្ងៃសដាក់ទៅព្រៀប លេសោះ និយាយពីតាមកដូចសម្ោចជួលថាសម្ោចរួមឆ្កទេកូនចាកូនព្រៀបអូរមកងឹតឆឹងបើយើងខ្មៅព្រីចចឹងអាណាគេមើលដាក់ដឹកជាងតា ចង់អម៉ែគ្រូចឹងខ្ញុំនឹងធ្វើតាម បើបបាក់ពេកចេញពូនមួយ ម៉ែឯងធ្វើចឹងគេអត់មកឡើយ អញ្ចឹងទិញលៃមកនេះទៅយកមក3ថ្ងៃសហ្នឹងណា ចាម៉ែគ្រូខ្ញុំណាគ្រាន់តែម៉ែក្មេងអត់សូវពេញចិត្ត មើលសំមើលដៃអូដៃហ្នឹងចោដាក់ស្អិលខ្ជិលចៅកូនចាប់កូនព្រៀបខ្ជិលពេកស៊ីហាលាស់ដៃប្រែនប្រែនបើតាមម៉ែគ្រូមើលជើងវែកថាជើងទិញថ្មិញល្អិតលក្ខជាកប៉ិតក្បាលកពែងខ្សៀអាហ្នឹងគេថាខ្ជិលរះពោះត្រង់ខ្នងវែងចិត្តមិនចង់អាសាដល់ថ្ងៃស៊ីហើយរុយម៉ែក្មេកអាម៉ែក្មេកម៉ែខ្មោចកូន ម៉ែ ម៉ែក្មេកណាគេចិត្តបានបើប៉ះម៉ែគ្រូក៏អត់ដែរអញ្ចឹងកូនទៅកែវិញទៅឲ្យរៀងរោចន្ទោទឹកក្បាលវអាលឹកពួកអាចណូខ្មោចជិលលួយស្បែក ម៉ែប្រោះព្រំហើយម៉ែប្រយ័ត្ន ហើយឥឡូវចឹងប៉ុណ្ណឹងបានហើយអោន ឲ្យប្រាប់ព្រមឲ្យ មោតសតវៈតារតតាមាតាមពកូនចុកនេះក៏ហងជុំអូមកជុំជុំអត់ជើកកូនចុករួយក៏ហងជុំវិញទាំងអស់គ្នាមានមួយចង់បានក្រមានមួយខ្មៅអាងឹតអាងីងខ្មៅដូចព្រីងមកកំប៉ុង2រៀលទៅវិញឲ្យសភ្លឹងសភ្លេតតែមួយមួយនេះពោះសងខ្នងវិញអាចារ្យដល់ថ្ងៃឲ្យម៉ែក្មេកទៅវិញអាណិតជួយលាងចានលាងឆ្នាំងគេទៅគេស្រឡាញ់ដូចតែខ្លាចខ្លាយមានកដៀលនេះមកលើកមកលីងខ្មៅដូចព្រីងមកកំប៉ុង200អត់ណាត់ដេញទេទិញលេបាត3ថ្ងៃសឬក៏មកយប់សភ្លឹងឯនេះកៅ502បាត់ទៅជួបអើយថាធុកថាធុកសាធុអូយឲ្យកែដូចម៉ែគ្រូមកលោកអើយ ចឹងម៉ែគ្រូខ្ញុំជម្រាបលាហើយម៉ែគ្រូ អរគុណអរគុណចហិតចហមមកទៅអញ្ជើញទៅឲ្យបានតែក្តីសុខអញនេះដូចអរគុណចហិតចហមខុសទៀតណា ខឲ្យម៉ែខឲ្យ ម៉ែលុយច្រើនណាស់ម៉ែ ហើយឃើញអាមួយហ៎អាមួយសខ្ពស់ហ្នឹងអាហ្នឹងមាជ្រែកចាស់ឥឡូវកូនឯងឃើញវាដើរបហើយផោមដាក់វាមួយទីទីថាដុល្លារដុល្លារ លុយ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  អាហ្នឹងទៅណាហ្នឹងអញអត់ទេណែអូរនិយាយអីអត់កើតទេអញខឹងពេលអញជេរវាចេះដាច់អស់ហើយអញបោកម៉ែហេងអញបាបងាប់ហើយកូននឿអញបោកឪហេងនេះមកលោកអញដាក់ទៅចូលតិចកូនចាកូនជាពួកគេមកជិះឃើញលឺទៅតែអញជេរ ម៉ែ អញជេរអាហ្នឹងបើវាមកដូចយល់វាឃើញដុល្លារច្រើនអីចឹងនៅអាមួយពីរនាក់ទៀតថាមកមើលតាំងព្រឹកនៅណាអត់ឃើញអាមួយតែបាត់គូមេគូញីអត់ចូល ទៀតតួម៉ៃទូ អឺកូនចាប់កូនជៀបល្អហើយហប់ចង់មើលអំពីអី ញឹបសិនមកបន្ទាយឃើញ មកចឹងមើលឃើញឡើយ ដាក់មកដាក់ ច្រើនហ្នឹងហើយ ដាក់ទាំងអស់មក អូមើលអត់ឃើញទេតិចពេក អូមកធ្វើណោះ អត់ឃើញទេនៅព្រិលព្រិល ដាក់ដាក់ទាំងអស់មក គឺវិញដល់ប៉ៅស្អីឡើង ច្បាស់ម៉ែច្បាស់ចាស់ អូយបោះ តាម៉ែ ម៉ែអូយ ចូល ម៉ែ ហាកូនព្រីអានេះកូនក្អាតអូអូមកជប់ជួយកំពុងករុយអាចស្វាសពងក្រមិននេះអានេះដៃនេះអានេះចុចទូរស័ព្ទអូពេកអូប្រាច់ប្រាច់ចេញសិតតែខែមគោវាទៅហាត់បោះអាមួយនោះហើយនៅហាត់គូគ្នានឹងនៅក្បែរគល់ជ្រៃទៅឃើញហើយគ្រូមេឯងពូឈ្មោលហាខាងនេះអាកូន ខ្ញុំបាច់គោញី អូអានេះផ្ទះបាលលាន់នឹងផែផែនេះអីបាស់ទេកូនចៅកូនព្រាបដៃហ្នឹងស្បាយផ្ទះបាលបាស់អត់ បោះដៃអាយ ដៃហ្នឹងបាលអាភីភីកាន់បាលពិតប្រកបទេ បាល់ បើក៏ដៃយាយ ណាហ្នឹងអាលែងតែលេងបាលឥឡូវគោអាមួយនឹងពងហាត់គូតរបស់គោឯងនៅគៀន អើ ដៃកោមេតាតែว่าនៅជាប់គ្នានៅហាត់គ្នាឈីតឈីតហាត់ថៃគោឯងនឹងងើយទេ អូគាត់នៅ ហាត់គូតអានេះ ទៅហែងគាត់ អេ គាត់ ឥឡូវប៉ាទៅឃើញហើយជឿម៉ែគ្រូទៅបឹងទៅតាបែកកោតព្រៃមួយបែកដើមជ័យនៅអត់តែធ្វើមាត់ទេទៅវិញទៅរកកុំឲ្យដល់ក្តៅនេះចិត្តតិចម៉ែឲ្យឯងញ៉ែងាកតិចគេចេញមកពីទេរឿងចាក់គេវាយងាប់ហើយគោនោះហាត់គូតរបស់អានេះនៅធ្វើយទៅម៉ែ ហែងគួយឲ្យគូអានកាណាដែរទៅមកខ្ញុំដកឡាគិតមករឿងបោកដូចគូដំថាមែនមែនណាគូអានដល់គូអានដល់ស៊ីស្មាហ្នឹងគូស៊ីស្មាអែនស្រឹងអាទៅមួយគ្នាទៅណាជិតអើអឺ ម៉ែ តែថាបោកបោក ហ្នឹងខ្សឹបពីគេនៅនៅ អេអញពុំទៀងស្ដាប់ បោកដូចពុដំដែរដូចបោកដូចពុដំយាយដែរមែនណា យាយឯងយាយឲ្យលឺមក បាច់និយាយងងងដូចដូចរុយទេ អញ្ចឹងណា បានទេ មកថាអីហងឬគេពូដំថាត្រួឯងបោកគេអើ អញបោកម៉ែហែងបោកហែងហ្នឹង បោកមិនបោកមិនកាលណានៅ នៅទេប៉ុន្តែអញអត់ទាន់បោកម៉ែហែងឪហែងទេអញបោកតាហែងតា ចាំ មកអុយ ច្រឡំច្រឡំ អីឡើងពីគេលើកមកជាណា អត់ទេឆ្កែរត់បុកប៉ោត អីគេរត់បុកបុកណាទៅគេរត់បុកបុកហង នៅកំព្រា ទៅណាទៅណាទៅណា លឿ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  លឺលឺបុក អាបោកបោកមែនទិនទុកខាងខាងយល់មកយល់មកត្រួយញ៉ាំញ៉ាំមើលគោទៅហើយមកខាងតោះយើង ចាពីណាហ្នឹងដូចប្លែកលឿនម៉េះពួកជើងព្រះអត់ណាមើល អូខ្ញុំឡែងផ្លឹក អឺ បាត់លុយ ចូលអស់លីងហ្នឹងហើយឃើញទេ ស្បាយម៉ែ អស់លីងហ្នឹងយកអស់ប្រមាណ អត់ជិះ អស់ពាក់កណ្ដាលបាត់យីអានេះជើងល្អមែន អត់ជិះ ក៏មើលវាជើងកូនក្អាតកូនក្អមឃើញទេអញក្តៅក្រហាយណាស់ ម៉ែ លេងមើលលេងអីពួកឯងចេះចាយ ប៉ុណ្ណេះក៏បានអ៊ូតដែរម៉ែ អញពុំក្តៅក្រហាយអាមួយមកជំរិញអញហងអត់លឹកទេ ហើយប៉ុណ្ណេះក៏បានអ៊ូតដែរម៉ែ នេះនេះរៀបចំរៀបចំទៅផ្ទះយើងនេះផ្ទះយាយនឹងជួលផ្ទះហ្នឹង បាទមកពេលមកពេលទៅរៀបចំជើងធុងទៅដាក់ឲ្យយាយអូយកូនអើយយើងស៊ីមីហិលក៏បានដែររាប់ពាន់ដុល្លារ ម៉ែសុខ មែនដូចអ្នកខ្លះស៊ីអាចផឹកទឹកទៅ មែនតាម៉ែ បើចូលដៃចូលជើងមួយគ្រូមកបានច្រើនបានច្រើនមក តែក៏ម៉ែពាក់ស្រួលម៉ែ ណាកុំ អត់ទេស្លីថ្មីស្លីថ្មី ហើយមើលខ្មែរបែបហ្នឹងតែកូនពាក់មកមើលអូលុយនេះ អឺយាយ អាហែងស៊ីអាចផឹកទឹកទៅ យាយខ្ញុំដឹងបានយាយគេក្រោយ3នាក់កូនណាបានអាម៉ែក៏មិនបាយអាកូននេះក៏អត់ប្តីនេះមីហងក៏អត់ប្តី អត់ ពួកអត់ប្តី ទៅ ដែរកូន អ អើយ ត់បានស៊ី ចំព្រះបាបទៅអូស៊ីស៊ីយ៉ាងនេះនេះ បើហែងចូលដៃចូលជើង អូយជីទៅក៏មិនស៊ីរបស់យាយទេ ចូលដៃចូលជើងមួយផ្សិតសើមក អេនៅនេះជាមួយខ្ញុំទៅ5នាក់គុំ5នាក់ម៉ែជួយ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 5នាក់គុំ យាយឈប់យាយឈប់ឈប់យាយឈប់ឈប់ គ្រូមឹងបោកមែនឯង រត់បាត់ហើយអូនឯងខ្ញុំប្រាប់ប្រពន្ធឯងទៅឃើញអត់ឃើញអត់ខ្ញុំប្រាប់អត់ជឿទេប្រាប់មិនដំបងប្រាប់គ្រូបោកបោកអ្នកសិដ្ឋាស្ដីបន្ទោសឲ្យបង បងឯងសោះហ្មង មែនហ្នឹងបងឯងប្រាប់ខ្ញុំអត់ជឿ ឥឡូវបងចង់ដឹងគាត់ទៅណាណាណាឥឡូវជទៅចូលសួរម្ចាស់ផ្ទះតោះហើយនិយាយជួនតែហេតោះតោះតោះ ផ្ទះគេ គាត់បាត់ហើយអឺម្ចាស់ផ្ទះ ចាទេ ហើយចូលចូលចូលស្គាល់ស្គាល់បងហ្នឹងឯងមក ដឹងនៅទេអត់ ចាបងបងហើយបងបងឲ្យមករកខ្ញុំមានការមែន ចាអូន ខ្ញុំមករកម៉ែគ្រូហ្នឹងណា គ្រូគ្រូ គ្រូហ្នឹង បាត់តាបាត់តាបាត់អីចា មួយថ្ងៃទៅបា អូគាត់មិនមែនគ្រូទេពួកបងបងឲ្យចាញ់បោកគាត់ហើយគាត់ទៅបាត់តាំងព្រឹកមិញហ៎ ឃើញអត់បងអូនឯងបងមួយវិញឯងប្រាប់សិតថាឯងឈួតឯងចេះមកប្រាប់គ្រូឯបង3គ្រឿងនេះវិញមកកេះដល់កន្លែងគ្រូស្ដីឲ្យឯងផងអីផងអត់ជឿឡើយម៉េចគ្រូម៉េចគ្រូបោកបោក